អងនឹករូបអូនខ្លាំងណាលួនអងតើអូនមានបានដឹងទេថាបងស្រឡាញ់ខ្លាំងណាស់មីមេអូនតែគ្មានផ្លូវទៅរួចចង់រស់នៅតែម្នាក់ឯងអំភ្លេចរឿងចំបែងចោលឲ្យអស់អូនតែបងធ្លាប់បានធ្វើខុសចំពោះមនុស្សដែលបងស្នេហ៍មនុស្សដែលអាក្រក់ដូចបងធ្វើឲ្យស្នេហ៍ស្នងនួនអងអូនទៅឈឺចាប់ខ្លាំងបងធ្វើបងដឹងក៏ព្រោះតែបងគ្មានផ្លូវជ្រើសរើសបងធ្វើតាមចិត្តគ្រួសារអ្នកណាក៏មិនអាចជ្រើសជំរើសមានតែដើរចេញឲ្យបងសុំទោសដែលបងធ្លាប់បានធ្វើអ្វីអ្វីខំចង់ពូស្រីសុំឲ្យណាថ្លៃដែលស្រីអូនមិនប្រណីដល់បងបងពិតជាសែនសោកស្ដាយរាល់កំហុសកន្លងលងនួនអងវិលវិញបានទេម្នាក់ឯងបងភ្លេចរឿងចំបែងចោលឲ្យអស់ប៉ុន្តែបងធ្លាប់បានធ្វើខុសចំពោះមនុស្សដែលបងស្នេហ៍មនុស្សដែលអាក្រក់ដូចបងធ្វើឲ្យស្នេហ៍ស្នងនួនអងអូនទៅឈឺចាប់ខ្លាំងបងធ្វើបងដឹងក៏ព្រោះតែបងគ្មានផ្លូវជ្រើសរើសបងធ្វើតាមចិត្តគ្រួសារអ្នកណាក៏មិនអាចជ្រើសជំរើសមានតែដើរចេញឲ្យបងសុំទោសដែលបងធ្លាប់បានធ្វើអ្វីអ្វីខំចង់ពូស្រីសុំឲ្យណាថ្លៃដែលស្រីអូនមិនប្រណីដល់បងបងពិតជាសែនសោកស្ដាយរាល់កំហុសកន្លងនួនអងមើលវិញបានទេមនុស្សដែលអាក្រក់ដូចបងធ្វើឲ្យស្នេហ៍ស្នងនួនអងអូនទៅឈឺចាប់ខ្លាំងបងធ្វើបងដឹងក៏ព្រោះតែបងគ្មានផ្លូវជ្រើសរើសបងធ្វើតាមចិត្តគ្រួសារអ្នកណាក៏មិនអាចជ្រើសជំរើសមានតែដើរចេញឲ្យបងសុំទោសដែលបងធ្លាប់បានធ្វើអ្វីអ្វីខំចង់ពូស្រីសុំឲ្យណាថ្លៃដែលស្រីអូនមិនប្រណីដល់បងបងពិតជាសែនសោកស្ដាយ
ំរំឡងនួនឡងវិលវិញបានទេ